ខ្ញុំសង្កេតឃើញមានសម្ភារៈច្រើននៅលើតុងដូចជាសាប៊ូទឹកលាក់ទឹកដោះគោចានបំពង់បើតាមទាំងមានស្រោមដៃតើអ្នកគ្រូបំរុងមកយកមកពិសោធន៍អ្វីដែរអ្នកគ្រូចាថ្ងៃនេះគឺខ្ញុំមានពិសោធន៍មួយប្លែកសម្រាប់អ្នកគ្រូប៉ុន្តែខ្ញុំមិនបានបង្ហាញថាពិសោធន៍នឹងជាអ្វីទេគ្រាន់តែចង់ដឹងឲ្យអ្នកគ្រូមើលសិនចាជួយសង្កេតមើលដំណើរការពិសោធន៍ហើយនឹងឲ្យអ្នកគ្រូចាំឆ្លើយនឹងសំណួរដែលមានអ្វីកើតឡើងនៅក្នុងពិសោធន៍នេះផងចាដូច្នេះសូមអ្នកគ្រូធ្វើការពិសោធន៍តែម្ដងដោយយើងមានសម្ភារៈស្រាប់នៅលើនេះចាចាហើយមុនដំបូងតើយើងត្រូវធ្វើយ៉ាងម៉េចទៅអ្នកគ្រូចាមុនដំបូងគឺយើងត្រូវដាក់ទឹក 1/4 ចូលទៅក្នុងចានចារួចហើយអ្នកគ្រូធ្វើសិនចាប់ផ្ដើមធ្វើតែម្ដងចាចាក់ទឹក 1/4 នៃចានចា 1/4 នៃចានចាបានតបមកតបមកអ្នកគ្រូអាចកោះទឹកដោះគោនេះអាចបើកទឹកដោះគោនេះចាក់ចូលមកចាក់បានដែរគ្រូអ្នកគ្រូគួរប្រើស្រោមដៃដើម្បីកុំឲ្យប្រឡាក់ដៃព្រោះយើងមានដាក់លាក់ដាក់អីផងចាអញ្ចឹងអ្នកគ្រូចាប់យកទឹកដោះគោយកចាក់ចូលទៅក្នុងចានចាដាក់ឲ្យពេញវងមាត់ចានឹងទៅចាចាចាពេលអ្នកគ្រូចាក់ឲ្យអ្នកគ្រូសង្កេតមើលបន្តិចថាតើឃើញអ្វីកើតឡើងទេនៅទីនេះចាសង្កេតឃើញថាទឹកហ្នឹងគឺអណ្ដែតលើផ្ទៃទឹកដោះគោចាគឺឃើញមានទឹកមានស្ទប់ទឹកនៅលើផ្ទៃទឹកដោះគោចាបើសិនជាយើងចង់យកលាក់មកបន្តក់ចំកណ្ដាលនៃផ្ទៃទឹកដោះគោនេះតើអ្នកគ្រូគិតឃើញដូចម្ដេចដែរចាខ្ញុំគិតថាលាក់នឹងសាយភាយពេញផ្ទៃទឹកដោះគោនេះហេតុអីបានអ្នកគ្រូគិតឃើញដូច្នេះចាបានជាអញ្ចឹងពីព្រោះទឹកដោះគោក៏ជាអង្គធារាវដូចទឹកអញ្ចឹងដែរអញ្ចឹងខ្ញុំគិតថាបើកាលណាបតក់លាក់ទៅវាប្រកាសជាសាយភាយពេញផ្ទៃទឹកដោះគោហើយចាអញ្ចឹងតើអ្នកគ្រូគិតថាទឹកដោះគោក៏ជាអង្គធារាវទឹកក៏ជាអង្គធារាវហើយបើយើងដាក់លាក់ទៅវានឹងសាយភាយទាំងអស់តែម្ដងចាអញ្ចឹងដើម្បីបានដឹងច្បាស់សូមអ្នកគ្រូយកបំពង់បើកនេះចាហើយយើងយកលាក់ដោយបើកយកលាក់ហ្នឹងយកមកបន្តចំកណ្ដាលនៃចានទីទឹកដោះគោរបស់យើងចាអញ្ចឹងចាប់តាមហ្នឹងចាចាអញ្ចឹងបន្តចំកណ្ដាលតែម្ដងដល់ចំកណ្ដាលតែម្ដងចារួចហើយចារួចហើយចាចំណែកគ្រូបរិជិតឥឡូវអ្នកគ្រូសង្កេតមើលដោយការទូទាយរបស់អ្នកគ្រូទេចាខុសពីការទូទាយចាខុសការទូទាយឥឡូវយើងសង្កេតឃើញលក្ខនៅក្នុងចានហ្នឹងយ៉ាងម៉េចដែរក្នុងទីទឹកដោះគោហ្នឹងចាលក្ខនៅក្នុងចាននេះវាអត់ផ្សាយភាយពេញទីទឹកដោះគោទេវាគ្រាន់តែផ្សាយភាយម្ដុំមកកន្លែងយើងដាក់ហ្នឹងតិចទេចាគ្រាន់តែវានៅត្រង់កន្លែងហ្នឹងដដែលចាវាអត់បានផ្សាយភាយអីទេចាចាដូច្នេះខ្ញុំចង់ដឹងទៀត
សូមឲ្យអ្នកគ្រូជួយគិតបន្ថែមទៀតប្រសិនណាបើខ្ញុំចង់យកសាប៊ូចាយកបន្តក់បន្តិចនៅផ្ទៃខាងចានៅផ្ទៃខាងទៅដោះគោចាចាអ្នកគ្រូចាបើសិនជាខ្ញុំបន្តក់បន្តិចចំពោះអ្នកគ្រូគិតយ៉ាងដូចម្ដេចដែរខ្ញុំគិតថាលក្ខហ្នឹងគឺនៅតែដដែលគិតថាលក្ខនៅដដែលហេតុអីបានអ្នកគ្រូគិតអញ្ចឹងចាពីព្រោះអីខ្ញុំសង្កេតឃើញពេលបន្តក់លក្ខមិញហ្នឹងចានៅក្នុងទឹកដោះគោវានៅដដែលហើយទឹកដោះគោជាអង្គធារាដដែលដូចទឹកអញ្ចឹងដល់ពេលដាក់សាប៊ូទៅខ្ញុំបកថាវាលក្ខហ្នឹងគឺនៅដដែលអត់មានចរណាអីអូបើតាអ្នកគ្រូគិតប្រហែលជាដូចនេះមិនដឹងឥឡូវយើងសាករបងសិនចាសូមអ្នកគ្រូយកសាប៊ូចាចាចាយកមកបន្តមកបន្តមកតណក់បានហើយយកមកដាក់នៅគៀនខាងផ្ទៃនៃទឹកដោះគោចាអញ្ចឹងចាប់ដើមអ្នកគ្រូចាសូមអ្នកគ្រូធ្វើចាពេលបន្តសាប៊ូហ្នឹងតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរអូខ្ញុំសង្កេតឃើញថាអឺលក្ខនេះវាសាយភាយពេញផ្ទៃទឹកដោះគោតែម្ដងចាហើយវាមានចលនារត់ទៅវិញជុំវិញតែម្ដងមានចលនារត់ជុំវិញតែម្ដងចាចាហេតុអ្វីបានជាលក្ខហ្នឹងមានចលនាពេញផ្ទៃទឹកដោះគោអញ្ចឹងអ្នកគ្រូចាដោយអ្នកគ្រូបានដឹងហើយថាទឹកដោះគោគឺផ្សំឡើងពីជាតិប្រូតេអ៊ីនទឹកហើយនឹងខ្លាញ់ចាហើយជាតិប្រូតេអ៊ីនហើយនឹងទឹកនេះគឺវាមានសម្ព័ន្ធខ្សោយចានៅពេលណាដែលយើងបន្តសាប៊ូចូលទៅគឺធ្វើឲ្យសម្ព័ន្ធប្រូតេអ៊ីនហ្នឹងត្រូវបានបំផ្លាញចាចាហើយចំណែកផ្លាសែលនៃសាប៊ូចាហើយនឹងខ្លាញ់ត្រូវបានតោងជាប់គ្នាហើយបង្កើតបានជាចលនាវងចាទៅធ្វើឲ្យលក្ខហ្នឹងគឺមានចលនាគ្រប់ទិសទីនៅលើផ្ទៃទឹកដោះគោយ៉ាងដូចនេះចាចាដូច្នេះហើយនេះគឺយើងសង្កេតឃើញចំពោះលក្ខដែលមានចលនានៅលើផ្ទៃទឹកដោះគោចាចាប្រសិនបើខ្ញុំមានពិសោធន៍មួយទៀតដែលស្រៀងនឹងពិសោធន៍នេះដែរដោយគ្រាន់តែខ្ញុំយកលក្ខមកបន្តចូលទៅក្នុងទឹករួចហើយខ្ញុំបន្ថែមសាប៊ូបន្តិចទៅក្នុងនោះតើលទ្ធផលពិសោធន៍ចានឹងកើតឡើងដោយគ្នានឹងពិសោធន៍នេះដែរឬទេអឺអ្នកគ្រូធ្លាប់អឺធ្វើងាំងូវហ៎ចាខ្ញុំធ្លាប់លោកគ្រូអឺចុះអ្នកគ្រូនៅពេលអ្នកគ្រូធ្វើម្ហូបសម្លងាំងូវហ្នឹងតើអ្នកគ្រូសង្កេតឃើញមានប្រេងអីណែតនៅខាងលើហ៎ចាខ្ញុំសង្កេតឃើញពេលដែលយើងស្លោះហើយគឺមានប្រេងហ្នឹងគឺតែនៅលើផ្ទៃរបស់សម្លងហ្នឹងតែម្ដងចុះអ្នកគ្រូមានគិតថាហេតុអ្វីបានជាប្រេងហ្នឹងវាអណ្ដែតនៅលើសម្លងហ៎ចាខ្ញុំគិតថាប្រេងវាអណ្ដែតលើសម្លងដោយសារយើងប្រើបរិមាណប្រេងតិចហើយនឹងទឹកច្រើនដូច្នេះហើយបានជាប្រេងវាតែនៅផ្នែកខាងលើអញ្ចឹងដោយសារអ្នកគ្រូគិតថាប្រេងហ្នឹងតិចជាងទឹកបានធ្វើឲ្យប្រេងហ្នឹងអណ្ដែតនៅលើផ្ទៃទឹកហ្នឹងចាចាអ្នកគ្រូគិតអញ្ចឹងក៏រៀងសំហេតុសំផលយ៉ាងដែរប៉ុន្តែនៅពេលនេះខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូវិញណាព្រោះកុំឲ្យអ្នកគ្រូមានគំនិតភ័ន្តច្រឡំថាមកពីប្រេងហ្នឹងមានបរិមាណតិចជាងទឹកហើយទឹកហ្នឹងច្រើនបានធ្វើឲ្យប្រេងហ្នឹងដែរនៅលើផ្ទៃទឹកអញ្ចឹងនៅពេលហ្នឹងខ្ញុំយកកៅពីនេះឲ្យអ្នកគ្រូធ្វើពិសោធន៍ដើម្បីកុំឲ្យអ្នកគ្រូយកច្រឡំថាមានបរិមាណខុសគ្នាចា៎បាទអញ្ចឹងអ្នកគ្រូយកអង្គធាតុទាំងពីរហ្នឹងចាក់ចូលទៅក្នុងកៅទាំងពីរដែលមានបរិមាណប៉ុនគ្នាប៉ុន្តែនៅក្នុងហ្នឹងអ្នកគ្រូលាយលាក់ពណ៌បន្តិចទៅក្នុងទឹកហ្នឹងដើម្បីឲ្យយើងឃើញពណ៌ហ្នឹងវាល្អចា
ប៉ុន្តែនៅពេលដែលអ្នកគ្រូចាក់ទឹកហើយនឹងប្រេងឆាទៅក្នុងកែវទាំងពីរពេញដូចគ្នាហ្នឹងអ្នកគ្រូយកស្លឹកកាតនេះគ្របលើមាត់កែវទឹកហើយអ្នកគ្រូលើកកែវទឹកហ្នឹងកាប់វាមកវិញហើយយកអាកែវទឹកហ្នឹងទៅដាក់លើមាត់កែវដែលមានប្រេងឆាហ្នឹងចា៎ហើយក្រោយមកខ្ញុំនឹងដកអាស្លឹកកាតហ្នឹងដែលអ្នកគ្រូដាក់អញ្ចឹងហើយខ្ញុំដកស្លឹកកាតហ្នឹងចេញពីកៅទាំងពីរហ្នឹងចាអញ្ចឹងខ្ញុំចង់សួរអ្នកគ្រូថាបើសិនជាយើងធ្វើពិសោធន៍ហ្នឹងហើយហើយអ្នកគ្រូចាក់អឺប្រេងពេញហើយនឹងទឹកពេញដូចដែលខ្ញុំបាននិយាយហ្នឹងហើយខ្ញុំដកស្លឹកកាតចេញហ្នឹងតើអ្នកគ្រូនឹងសង្កេតឃើញវិញកើតឡើងអឺខ្ញុំគិតថាអត់មានអីប្រែប្រួលព្រោះលើកនេះគឺយើងប្រើប្រមាណរបស់វាគឺស្មើគ្នាអញ្ចឹងនៅពេលដែលគ្រូដាក់ទឹកនៅផ្នែកខាងលើនៅពេលដែលយើងដកកាតហ្នឹងចេញគឺទឹកនៅតែផ្នែកខាងលើដដែលឯប្រេងនៅខាងក្រោមដដែលអត់មានអីប្រែព្រោះអត់មានអីប្រែព្រោះទេអញ្ចឹងយើងធ្វើវិសោធន៍សាមើលណាតែអញ្ចឹងអ្នកគ្រូចាក់អាចចាក់ទឹកចូលទៅក្នុងកែវចាក់ឲ្យពេញស្មើមាត់កែវហ្មងចា៎បានតោះមកទៀតលេខនេះកាលលេខតែបន្តិចបានហើយបាទចឹងពួកខ្ញុំចាប់ដើមហូតកាអីចឹងបាទបន្ទាប់ពីពិសោធន៍ទៅខ្ញុំឃើញថាមុនដំបូងខ្ញុំគិតថាវាមាននេះប្រែប្រួលប៉ុន្តែឥឡូវហ្នឹងគឺប្រែប្រួលគឺប្រេងឆាហ្នឹងគឺស្ថិតនៅផ្នែកខាងលើរបស់នៃកៅវិញចំណែកឯទឹកហ្នឹងគឺវាធ្លាក់ចុះទៅក្រោមវិញហេតុអីទេលោកគ្រូបាទអញ្ចឹងអ្នកគ្រូគិតពីដំបូងថាប្រេងដែលណែនៅលើផ្ទៃសំឡដែលសារប្រេងហ្នឹងមានបរិមាណតិចប៉ុន្តែនៅពេលនេះប្រេងហើយនឹងទឹកមានបរិមាណស្មើគ្នាចា៎អញ្ចឹងនៅក្នុងហ្នឹងយើងឃើញថាទឹកហើយនឹងប្រេងហ្នឹងគឺជាសមាសធាតុពីរខុសគ្នាបាទអញ្ចឹងយើងថាទឹកជាសមាសធាតុប៉ូឡេហើយប្រេងជាសមាសធាតុមិនប៉ូឡេចា
ចឹងហើយពីរហ្នឹងมันអាចលេចូលគ្នាបានទេចា៎បាទហើយមួយវិញទៀតដោយសារប្រេងហើយនឹងទឹកមានដងស៊ីតេខុសគ្នាចា៎ហើយអ្វីបានជាប្រេងហ្នឹងវាណែតមកខាងលើដោយសារប្រេងហ្នឹងមានដងស៊ីតេតូចជាងទឹកបានធ្វើឲ្យប្រេងហ្នឹងវាណែតឡើងមកលើចា៎ឥឡូវហ្នឹងខ្ញុំយល់ហើយចឹងលោកគ្រូបាទចឹងហើយបាននៅក្នុងហ្នឹងយើងឃើញថាបើសិនជាយើងធ្វើឲ្យប្រេងហ្នឹងកំពប់លើផ្ទៃសមុទ្រវិញតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងទៅលើសត្វដែលរស់នៅដូចជាសត្វស្លាបហើយនឹងត្រីដែលរស់នៅក្នុងសមុទ្រហ្នឹងចា៎តើអ្នកគ្រូសត្វថ្ងៃបើសិនជាអ្នកគ្រូប្រើចង់ឲ្យអំពូលអ្នកគ្រូមួយភ្លឺតើអ្នកគ្រូត្រូវប្រើឲ្យខ្លាំងចាអញ្ចឹងដើម្បីឲ្យអំពូលមួយភ្លឺខ្ញុំត្រូវការប្រើអំពូលខ្សែចម្លងអាចប្រើដង្កៀបហើយនឹងប្រភពចរន្តប្រភពចរន្តអាចមានចរន្តអគ្គិសនីអាចមានថ្មពិលឬក៏អាគុយចាអញ្ចឹងប៉ុន្តែថ្ងៃនេះខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូអ្នកខ្ញុំចង់ឲ្យចរន្តកើតឡើងពីក្រូចឆ្មាវិញចាអញ្ចឹងក្នុងដំណើរការពិសោធន៍ហ្នឹងលោកគ្រូត្រូវការប្រើប្រាស់សម្ភារៈអីខ្លះដែរសម្ភារៈដែលយើងត្រូវប្រើប្រាស់នោះទី1គឺមានក្រូចឆ្មាហើយនឹងលោហៈ2ខុសគ្នាចាលោហៈដែលខ្ញុំយកមកប្រើហ្នឹងគឺតុងដៃហើយនឹងដែកដែកហ្នឹងខ្ញុំយកដែកគោលចាណាហើយនៅក្នុងហ្នឹងមានអាកូនលង្កៀតតូចៗហើយនឹងខ្សែចម្លងហើយនឹងកាវ៉ាឡូម៉ែតចាសម្រាប់វាស់កាឡូធ្វើទៅអ្នកគ្រូមិនជឿថាមានចរន្តកើតឡើងពីក្រូចឆ្មាចាឡើងចឹងអ្នកគ្រូចាប់ដំណើរការពិសោធន៍តែម្ដងដំបូងយើងយកក្រូចឆ្មាហ្នឹងមកលុញវាឲ្យវាទន់ឲ្យមានទឹកនៅក្នុងហ្នឹងចាហើយយើងយកដែកគោលហ្នឹងមកចាក់លើផ្លែក្រូចឆ្មាហ្នឹងហើយនឹងតុងដែងតុងដែងយើងកាត់វាមកបាទយើងកាត់វាខ្លីខ្លីល្មមទៅតែសារសន្លឹកតុងដែងហ្នឹងវាស្ដើងពេកបាទអញ្ចឹងអ្នកគ្រូបត់មកវិញអញ្ចឹងឲ្យវាមានកម្ដាស់បន្តិចហើយយើងយកខ្សែចម្លងខ្លីខ្លីបានហើយយើងយកវាមកកោសអាកាត់វាមកល្មមហើយយើងកោសយកចុងសងខាងហ្នឹងចេញនៅអ៊ីសូឡង់ចេញចា៎ហើយយើងចងទៅនឹងតុងដែងម្ខាងហើយម្ខាងទៀតចងទៅនឹងដែកគោលចាហើយយើងចាក់ទៅលើផ្លែក្រូចឆ្មាហ្នឹងម្ខាងមួយចាអញ្ចឹងនៅកន្លែងហ្នឹងអ្នកគ្រូជួយលុញក្រូចឆ្មាមួយចាហើយនេះខ្ញុំចាត់សក់អ៊ីសូឡង់ចេញនេះបានហើយលោកគ្រូខ្ញុំក្រូចឆ្មារបស់យើងឡើងទុនហ្នឹងហើយចឹងតែគ្រូអាចចាក់តែកូនគ្រូយកចុងកដៃហ្នឹងចាក់ទៅលើផ្លែក្រូចឆ្មារហ្នឹងប្រហែលជា2សង់ទីម៉ែត្រទៅ2សង់ទីម៉ែត្រចាក់ទៅក្បែរក្បាលវាម្ខាងម្នាក់ទៅចាចាក់ជើងតិចអ
ហើយម្ខាងទៀតត្រូវកាលោដោតអានេះវាអត់ចូលចាក់អានេះតិចអញ្ចឹងអ្នកគ្រូចាប់ដើមវោះខ្វាយគ្រូឆ្មាហ្នឹងថាតើវាមានចរន្តអគ្គិសនីកើតឡើងឬមួយយ៉ាងណាចាបាទប៉ុន្តែអ្នកគ្រូវោះយកខាងខ្មៅនេះដាក់ទៅខាងដៃគោហើយខាងក្រហមដាក់ទៅទងដៃចាអអនៅពេលដែលខ្ញុំវោះទៅខ្ញុំឃើញកាវ៉ាន់ម៉ែតរបស់យើងគឺចង្អុលតម្លៃលេខប្រហែលជា0ក្ពៀ8វ៉លចាបាទអញ្ចឹងអ្នកគ្រូអាចសាកមើលអំពូលនេះតើវាអាចភ្លឺដែរអត់ឬមួយយ៉ាងណាផ្លែក្លូចឆ្មាហ្នឹងតើផ្លែក្លូចឆ្មាមួយអត់ភ្លឺទេចាអញ្ចឹងខ្ញុំសង្កេតឃើញថាភ្ជាប់តែមួយហ្នឹងគឺអត់ភ្លឺទេបាទអញ្ចឹងហើយបើអ្នកគ្រូចង់ឲ្យអំពូលហ្នឹងភ្លឺតើអ្នកគ្រូបង្កើតក្លូចឆ្មាហ្នឹងឲ្យបានច្រើនហើយតជាសេរីអញ្ចឹងហើយបានខ្ញុំយកខ្សែចម្លងហ្នឹងមកប្រើចាមកខ្សែចម្លងហ្នឹងយើងតពីផ្លែក្រូចឆ្មាមកខាងពីតុងដៃទៅផ្លែក្រូចឆ្មាខ្សែនេះទៅដៃគោលចាហើយមកខាងទៀតតុងដៃនេះតទៅដៃគោលផ្លែក្រូចឆ្មាមួយទៀតអញ្ចឹងអ្នកគូអាចធ្វើបែបហ្នឹងតជាសេរីបានច្រើនទៅ5 6ក្រូចឆ្មាទៅប្រហែលជាអំពូលហ្នឹងអាចភ្លឺដែរចាបាទអញ្ចឹងអ្នកគូជួយធ្វើហ្នឹងបាទលុញហើយបងតមទៀតតមនេះចាឥឡូវខ្ញុំតបាន7ផ្លែក្រូចឆ្មាអញ្ចឹងខ្ញុំគិតថា7ចាអញ្ចឹងអ្នកគ្រូអាចវាស់ពីចុងម្ខាងនេះមកម្ខាងនេះវិញតើវាបានប៉ុន្មានហ្នឹងហើយចាតាមអនុម័តទៀតវាអូឡើងច្រើនអញ្ចឹងយើងឡើងមកកម្មទៀតបាទអញ្ចឹងកាលបានអនុម័តរបស់យើងឡើងវល់កាន់តែខ្លាំងជាងមុនចាតម្លៃរបស់វាគឺធំជាងមុនអញ្ចឹងអ្នកគ្រូអាចដាក់អំពូលនេះសាកមើលអ
អាចភ្លឺឃើញចាអញ្ចឹងខ្ញុំឃើញអំពូលរបស់យើងភ្លឺបើសិនបើយើងតផ្លែក្រូចឆ្មាច្រើនដូចនេះបើយើងតអាចច្រើនទៀតភ្លឺឃើញចាចាមើលឃើញភ្លឺអញ្ចឹងកន្លែងហ្នឹងបញ្ជាក់ថាផ្លែក្រូចឆ្មាពិតជាបង្កើតចរន្តអគ្គិសនីបានពិតប្រាកដមែនចាចង់តែគ្រូមានគិតថាហេតុអីបានមានចរន្តអគ្គិសនីកើតឡើងនេះតើចរន្តអគ្គិសនីកើតឡើងដោយសារអ្វីចាខ្ញុំអត់ដឹងដែរលោកគ្រូព្រោះធម្មតាខ្ញុំឃើញផ្លែក្រូចឆ្មាហ្នឹងគឺយើងប្រើតែនៅក្នុងម្ហូបអាហារឯងដល់ពេលនៅក្នុងពិសោធន៍របស់យើងយើងយកផ្លែក្រូចឆ្មាដើម្បីប្រើជាចរន្តអគ្គិសនីឲ្យអំពូលរបស់យើងភ្លឺបានតែអញ្ចឹងនៅក្នុងហ្នឹងដោយសារខ្ញុំយកលោហៈពីរមកប្រើលោហៈខុសគ្នាចាមួយតុងដែងមួយទៀតដែកគោលចាអញ្ចឹងនៅក្នុងផ្លែក្រូចឆ្មារបស់យើងគឺជានៅក្នុងហ្នឹងគឺអាស៊ីតមួយដែលមាននៅក្នុងផ្លែក្រូចឆ្មារយើងគឺមានអាស៊ីតស៊ីត្រិចហើយខ្ញុំយកដីកូលហ្នឹងមកប្រើហើយសារដីកូលហ្នឹងមានប្រតិកម្មជាមួយនឹងអាស៊ីតហ្នឹងអញ្ចឹងហើយបានធ្វើឲ្យមានចរន្តកើតឡើងចាអញ្ចឹងដូចនេះយើងសន្និដ្ឋានថាចរន្តអគ្គិសនីគឺជាចលនាអេឡិចត្រូនអញ្ចឹងនៅពេលហ្នឹងនៅពេលមានប្រតិកម្មគីមីកើតឡើងដីកូលហ្នឹងបានបោះបង់អេឡិចត្រូនទៅនឹងក្រូចឆ្មារហ្នឹងតែម្ដងបាទហើយក្រូចឆ្មារហ្នឹងអ្នកទទួលអេឡិចត្រូនពីដីកូលបាទតើនៅក្នុងអាស៊ីតហ្នឹងមានស្អីទទួលអញ្ចឹងខ្ញុំអាចសរសេរសម័យកាលមួយបង្ហាញទៅអ្នកគ្រូចាណាបាទអញ្ចឹងនៅក្នុងហ្នឹងដែកនេះបាទវារងអុកស៊ីតកម្មអញ្ចឹងវាឲ្យផលទៅជាដែកពីបូកអញ្ចឹងដែកពីបូកហ្នឹងដោយសារនេះវារងអុកស៊ីតកម្មហ្នឹងវាបោះបង់ពីអេឡិចត្រូននេះចាហើយក្នុងក្រូចឆ្មារបស់យើងគឺមានអាស៊ីតស៊ីត្រិចចាបាទអញ្ចឹងអ៊ីដ្រូសែននេះអ៊ីយ៉ុងអ៊ីដ្រូសែនជាអ្នកទទួលអេឡិចត្រូនបាទអញ្ចឹងបោកពីអេឡិចត្រូនបានទៅជាអ៊ីដ្រូសែនឧស្ម័នអ៊ីដ្រូសែនបាទអញ្ចឹងសម័យកាលទាំងពីរហ្នឹងយើងបានសម័យកាលតរយៈកាលមួយបានទៅជាដែកបោកឲ្យបាទយើងខ្លាំងសម័យកាលខាងលើនេះ2ចាអឺ2ហាស់បោកបានទៅជាដែកទីបោកបោកឲ្យអ៊ីដ្រូសែនបោកនឹងថាមពលចាអញ្ចឹងហើយបាននៅក្នុងហ្នឹងយើងតក្រូចឆ្មាបែបហ្នឹងធ្វើឲ្យមានចរន្តអគ្គិសនីកើតឡើងចាអរគុណឥឡូវខ្ញុំមានក្រដាស់ពីរស្លឹកនេះអញ្ចឹងខ្ញុំចង់សួរគ្រូតាតើធ្វើយ៉ាងដូចម្តេចដើម្បីភ្ជាប់ក្រដាស់ទាំងពីរនឹងឲ្យភ្ជាប់គ្នាអញ្ចឹងដើម្បីយកក្រដាស់ពីរនឹងឲ្យជាប់ណាងាយដើម្បីងាយស្រួលខ្ញុំទិញកាវយកមកបិទចាំមើលខ្ញុំអត់ទៅទិញកាវទេខ្ញុំមានបាយឬក៏នំបញ្ចុកអីខ្ញុំយកមកបៀកទៅខ្ញុំបិទក្រដាស់ពីរនឹងជាប់គ្នាយ៉ាងងាយស្រួលចាអញ្ចឹងដើម្បីភ្ជាប់បានលោកគ្រូប្រើកាវឬក៏បាយឬក៏នំបញ្ចុកប៉ុន្តែថ្ងៃនេះខ្ញុំនឹងភ្ជាប់ក្រដាស់ពីរស្លឹកហ្នឹងដោយលោកគ្រូដែរប៉ុន្តែខ្ញុំប្រើទឹកកោឆៅទឹកខ្មេះម្សៅសូដាហើយនឹងទឹកលោកគ្រូជឿថាក្រដាស់ពីរហ្នឹងអាចជាប់គ្នាបានដែរឬទេតាមខ្ញុំមើលទឹកដោះកោឆៅឬក៏ទឹកខ្មេះហ្នឹងมันអាចបិទក្រដាស់ពីរហ្នឹងជាប់គ្នាបានទេតាមខ្ញុំមើលទៅចាហេតុអីបានជាលោកគ្រូគិតអញ្ចឹងបើវាអត់ស្អិតណា
ចាបកាយវាក៏បាយយើងនឹងបចុកអីយើងយកមកកាន់មកវាដូចជាស្អិតចាតែបើទៅដោះគោឆៅឯងទឹកខ្មៃបែបប្រែជាមិនតន់អាចបាត់កើទេមើលទៅចាហ្នឹងក៏ខ្ញុំគិតទេចាចឹងចង់ដឹងថាការគិតរបស់លោកគ្រូនឹងត្រឹមត្រូវឬក៏មិនត្រឹមត្រូវហ្នឹងខ្ញុំនឹងពិសោធន៍ឲ្យលោកគ្រូមើលចាចំពោះដំណើរការពិសោធន៍ហ្នឹងទី1គឺលោកគ្រូត្រូវយកទឹកដោះគោឆៅនេះចាក់ចូលក្នុងស៊ីឡាំងក្រិតចំនួន100មីលីលីត្របន្ទាប់មកលោកគ្រូចាក់ទឹកដោះគោឆៅដែរបានមានប្រមាណ100មីលីលីត្រហ្នឹងចូលទៅក្នុងកែវបេសែបន្ទាប់មកទៀតគឺលោកគ្រូត្រូវចាក់ទឹកខ្មេះចំនួន10មីលីលីត្រទៅក្នុងស៊ីឡាំងក្រិតហ្នឹងហើយចាក់វាចូលទៅក្នុងកែវបេសែដូចគ្នាបន្ទាប់មកទៀតលោកគ្រូអាចប្រើស្លាបព្រានេះដើម្បីកូរសូលូសិនដែលមាននៅក្នុងកែវបេសែហ្នឹងឲ្យវាសប់ទៅហើយលោកគ្រូត្រូវយកកែវបេសែហ្នឹងយកវាទៅដុតកម្ដៅជាមួយនឹងចង្ក្រានហ្គាសទៅពេលដែលលោកគ្រូដុតកម្ដៅហ្នឹងគឺលោកគ្រូដុតហើយកូរវាយូរយូរម្ដងទៅហើយសង្កេតមើលបើសិនជាសូលូសិននៅក្នុងកែវបេសែហ្នឹងឡើងកកពណ៌សហើយសូមលោកគ្រូឈប់ដុតវាលើកវាចុះមកវិញបន្តមកទៀតនៅពេលដែលលោកគ្រូទុកឲ្យវាត្រជាក់បន្តិចទៅលោកគ្រូប្រើជីឡាវនេះហើយនឹងក្រដាសច្រោះដើម្បីច្រោះសូលូសិនទឹកដោះគោដែលយើងបានកម្ដៅរួចមកហើយហ្នឹងចាបន្តមកទៀតនៅពេលដែលច្រោះបានហើយលោកគ្រូត្រូវយកផ្នែកខាងលើដែលនៅលើក្រដាសច្រោះហ្នឹងដោះវាចូលទៅក្នុងកែវមួយទៀតបន្តមកគឺលោកគ្រូត្រូវប្រើទឹកចំនួន25មីលីលីត្រដាក់ចូលក្នុងកែវហ្នឹងហើយចុងក្រោយលោកគ្រូត្រូវប្រើម្សៅសូដាចំនួនកន្លះស្លាបព្រាដាក់ចូលទៅក្នុងកែវដែលយើងបានដួសលាយជាមួយទឹកហ្នឹងចាចាហើយលោកគ្រូកូរវាមួយរយៈមកយើងនឹងទទួលបានកែវដែលធ្វើពីទឹកដោះគោឆៅអញ្ចឹងតោះមកទៀតលោកគ្រូចង់ដឹងថាតើវាអាចបិទក្រដាសបានឬមិនបានលោកគ្រូអាចយកកៅហ្នឹងមកលាបលើផ្នែករបស់ក្រដាសមួយជាហៀងនេះហើយយកក្រដាសមួយទៀតភ្ជាប់លើគ្នាហើយយើងទុកមួយរយៈក្រោយមកនៅពេលដែលវាស្ងួតអញ្ចឹងលោកគ្រូលើកវាមើលហើយនឹងអាចហែកវាចេញពីគ្នាបានចង់ដឹងថាតើវាពិតជាជាប់ឬក៏មិនជាប់ចាអញ្ចឹងសាកមើលចាអញ្ចឹងលោកគ្រូអាចចាប់ដើមពិសោធន៍សាកមើលចាបាន100ចា100យ៉ាងនេះចាអញ្ចឹងចាក់ហ្នឹងចូលមកក្នុងលើកតែបន្តិចទេចាប្រហែលចាបន្តមកទៀតសូមលោកគ្រូចាក់ទឹកខ្មៃនឹងចាក់10មីលីលីត្រចា10មីលីលីត្រ
10 ml ណាចាចាអញ្ចឹងដាក់ចូលដាក់ចូលគ្នាណាគ្រូចាចាក់ចូលគ្នាតោះមកទីសុំលោកគ្រូកោឲ្យសពអើអានឹងរួចទៅកំបៅវាចាឡើយលោកគ្រូសង្កេតឃើញយ៉ាងម៉េចដែរនៅពេលដែលយើងដុតមួយរយៈពេលក្រោយមកតែដូចមានកកចាអញ្ចឹងលោកគ្រូបញ្ជប់លោកគ្រូបတ်ស្វែងដែរទៅហើយលើកវាចុះមកចាចាហើយសូមលោកគ្រូកោតែមានកោចប់ដល់កៅចាដាក់ចុះបានចាឥឡូវបន្តពីយើងរងចាំមួយរយៈពេលហើយលោកគ្រូអាចដួសយកផ្នែកខាងលើដែលមានលើกระดาษតម្រងហ្នឹងនៅក្នុងដាក់នៅក្នុងកែវដោយនៅក្នុងកែវហ្នឹងគឺលោកគ្រូត្រូវប្រើទឹកចំនួន25មីលីលីត្រតែពីតាមនេះចាអ
ចាលោកគ្រូកោវាសមអត់ចាំតបមកទៀតលោកគ្រូថែមម្សៅសូដាចំនួនកន្លះស្លាបព្រាចូលបង្ខាប់ចាចាបានហើយឥឡូវនេះលោកគ្រូចង់ដឹងថាតើកាវដែលធ្វើពីក្រដាស់គោហ្នឹងអាចបិទក្រដាស់នឹងជាប់ដែរអត់សូមលោកគ្រូបិទនៅលើក្រដាស់នេះមកចាំបន្តមកទៀតសូមលោកគ្រូរងចាំទុកឲ្យវាស្ងួតហើយចាំមើលតើវាជាប់ឬមិនជាប់ទុកឲ្យវាស្ងួតសិនចាឥឡូវលោកគ្រូបន្តពីយើងរងចាំរហូតដល់กระดาษយើងស្ងួតសូមលោកគ្រូមើលតើជាប់ទេតើជាប់គ្រាន់បើណាចាហើយខ្ញុំបិទបាយឲ្យនំបញ្ចុកដែរចាតើសិនយើងហែកមកណាជាប់ទេចាណាចាកាយជាប់ពិតប្រកបមែនអានឹងកាយធ្វើចេញពីដោះគោឆៅចាចាអ្នកគ្រូខ្ញុំឃើញសង្កេតឃើញថាខ្ញុំយកទៅដោះគោឆៅហ្នឹងមកច្រោះដែរប៉ុន្តែចាក់ចូលទៅដោះគោឆៅចេញមកដោះគោឆៅទៅដែរដល់ម្ដងនេះខ្ញុំច្រោះទៅទៅដោះគោឆៅហ្នឹងអត់ចេញចេញទៅទឹកថ្លាចាមូលហេតុអីដែរហ្នឹងលោកគ្រូចាអឺអញ្ចឹងខ្ញុំនឹងបកស្រាយជូនលោកគ្រូអញ្ចឹងនៅក្នុងដោះគោឆៅហ្នឹងគឺមានទឹកអឺប្រូតេអ៊ីនជាពិសេសមានច្រើនជាងគេគឺកាសេអ៊ីនហើយនៅក្នុងហ្នឹងក៏មានជាតិខ្លាញ់ផងដែរហើយធម្មតាទឹកដោះគោឆៅគឺមាន pH ស្មើ7ដែលជាសូដ្យូមមួយណឺតហើយយើងឲ្យឈ្មោះទឹកដោះគោឆៅថាជាសូដ្យូមកូឡូអ៊ីតប៉ុន្តែនៅពេលដែលយើងចាក់ទឹកខ្វេះចូលទៅអញ្ចឹង pH របស់ទឹកដោះគោរបស់យើងនឹងគឺមានលក្ខណៈកើនឡើងលក្ខណៈអាស៊ីតរបស់វាគឺកើនឡើងតែធ្វើឲ្យប្រូតេអ៊ីននៅក្នុងទឹកដោះគោហ្នឹងគឺវាក្លាយជាកកហើយកកហ្នឹងគឺយើងអាចយកវាទៅធ្វើជាប្រូម៉ាឬក៏យើងធ្វើជាសារធាតុស្អិតដូចជាកាវជាក់ស្ដែងគឺយើងអាចប្រើសម្រាប់បិទក្រដាស់នេះបានអញ្ចឹងវាមានលក្ខណៈស្អិតអញ្ចឹងបានយើងបិទក្រដាស់ទៅជាប់ណាចាអ្នកគ្រូពិសោធន៍ថ្ងៃមុនខ្ញុំឃើញអ្នកគ្រូចាក់ទឹកខ្មេះចូលទៅក្នុងសៅសដាតើអ្នកគ្រូគិតថាមានអ្វីកើតឡើងការពិសោធន៍នោះពិសោធន៍លើកមុនហ្នឹងបើតាមខ្ញុំចាំនៅពេលដែលយើងចាក់ទឹកខ្មេះចូលទៅក្នុងសៅសដាគឺកើតមានពពុះយ៉ាងច្រើនហើយលឿនទៀតចាយ៉ាងលឿនលឿនហើយច្រើនទៀតពពុះហ្នឹងចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូអញ្ចឹង
នៅកន្លែងហ្នឹងខ្ញុំចង់សួរទៅអ្នកគ្រូថាប្រសិនបើខ្ញុំយកទឹកដោះគោឆៅចា៎ហើយខ្ញុំចាក់ទឹកខ្មេះចូលក្នុងទឹកដោះគោឆៅហ្នឹងតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងដែរអខ្ញុំគិតថាប្រសិនបើយើងយកទឹកខ្មេះចាក់ទៅក្នុងទឹកដោះគោឆៅអញ្ចឹងប្រហែលជាកើតពពុះយ៉ាងច្រើនដោយយើងចាក់ទឹកខ្មេះទឹកខ្មេះចូលទៅក្នុងម្សៅសូដាអញ្ចឹងចឹងថ្ងៃហ្នឹងខ្ញុំយកពិសោធន៍ហ្នឹងមកបង្ហាញសំរិទ្ធពិសោធន៍របស់យើងគឺមានចង្ក្រានកលសម្រាប់យើងវោះហើយនឹងមានទៀតនេះហើយនឹងកដាស់ច្រោះចាចុះដំណើរការពិសោធន៍ហ្នឹងលោកគ្រូត្រូវធ្វើយ៉ាងម៉េចទៅចាដំណើរការពិសោធន៍អ្នកគ្រូអាចធ្វើបានណាអញ្ចឹងអ្នកគ្រូបើកទឹកដោះគោហ្នឹងចាក់ចូលទៅក្នុងកែវនេះចំនួន200មីលីលីត្រទេចាហើយទឹកខ្មេះហ្នឹងយើងប្រើតែ50មីលីលីត្រទេចាប៉ុន្តែនៅក្នុងដំណើរការពិសោធន៍ហ្នឹងមុននឹងនេះយើងយកទឹកដោះគោនឹងចាក់ទៅក្នុងកែវនឹងចំនួន200មីលីលីត្រហើយអ្នកគ្រូកម្ដៅវាត្រឹមតែ50អង្សាចាតាម50នឹងអ្នកគ្រូលើកវាចេញមកវិញហើយអ្នកគ្រូចាក់ទឹកខ្មេះចូលតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងដែរទេចាយ៉ាងហ្នឹងចាអញ្ចឹងអ្នកគ្រូអាចធ្វើបានអញ្ចឹងចាប់ដើមធ្វើឥឡូវអ្នកគ្រូតាម200មីលីលីត្រតាមកំប៉ុងអត់បានទេបានពីហើយចាអញ្ចឹងអ្នកគ្រូតោះគោយើងបាន200មីលីលីត្រហើយអញ្ចឹងអ្នកគ្រូសង្កេតមើលថាតើមានអ្វីកើតឡើងអខ្ញុំសង្កេតឃើញដូចជាអត់មានអីវាធម្មតាដូចតោះគោទូទៅដែរមានថាគ្រប់ផ្នែកយើងអត់អាចសម្គាល់បានទេអញ្ចឹងនៅពេលហ្នឹងយើងកម្ដៅវាសិនកម្ដៅវាត្រឹមតែ50អង្សាឯងចាអញ្ចឹងគ្រូលើកវាមកកម្ដៅកោចឹងទៅដើម្បីឲ្យកម្ដៅហ្នឹងស្មើអឺឥឡូវលោកគ្រូខ្ញុំសង្កេតឃើញថាតែម៉ែត្ររបស់យើងហ្នឹងគឺចង្អុលតម្លៃលេខ50អង្សាសេហើយហើយយើងបិឈប់ធំហ្នឹងបាត់ហ្នឹងចាចាក់ស្លុតតើអ្នកគ្រូគិតថាមុនពេលកម្ដៅនិងក្រោយពេលកម្ដៅតើអ្នកគ្រូសង្កេតឃើញមិនដែរអូខ្ញុំឃើញអត់មានអីប្រែប្រួលផងដូចគ្នាមានប្រែប្រួលទេអញ្ចឹងអ្នកគ្រូអាចវល់អានេះមិនខ្ញុំថា50អញ្ចឹងណាឥឡូវយើងប្រើត្រឹមតែ20មីលីលីត្របានហើយចាបាទ
បាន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 តែមកកើតំនឹងបានណាខាងនេះនេះតែយ៉ាងណាគ្រូចាក់ចូលទៅក្នុងហ្នឹងចាបាទអញ្ចឹងគ្រូក្រោយពីចាក់ទឹកខ្មេះចូលគ្រូសង្កេតឃើញមិនដែរអឺខ្ញុំសង្កេតឃើញថាមានអកកចឹងច្រើនកើតឡើងអញ្ចឹងអាហ្នឹងវាដូចគ្នាទៅនឹងក្មេងដែរមានអាយុក្រោម6ខែនៅពេលដែលវាញ៉ាំទឹកដោះគោឆ្អែតហើយវាក្អែលមកវិញគឺមានលក្ខណៈដូចគ្នាអញ្ចឹងអាហ្នឹងបណ្ដាលមកពីមូលហេតុអីទៅលោកគ្រូអញ្ចឹងលោកគ្រូគិតបែបហ្នឹងអញ្ចឹងនៅក្នុងទឹកដោះគោយើងឃើញថាក្នុងទឹកដោះគោយើងហ្នឹងធម្មតាទៅដោះគោយើងមាន pH ស្មើនឹង7នៅក្នុងធម្មតាហ្នឹងចាប៉ុន្តែក្រោយពីយើងចាក់ទឹកខ្មេះចូលយើងឃើញថាទៅដោះគោយើងមានលក្ខណៈអាស៊ីតណាកាលណាយើងមានលក្ខណៈអាស៊ីតធ្វើឲ្យប្រូតេអ៊ីននៅក្នុងទៅដោះគោហ្នឹងវាកកចាវាដូចជាទៅដោះគោដែលយើងក្មេងញ៉ាំអត់អស់ហើយទុកចោលចាទុកចោលយ៉ាងយូរទៅយើងឃើញថាទៅដោះគោហ្នឹងមានលក្ខណៈអាស៊ីតកើតឡើងហើយអញ្ចឹងហើយមិនយើងឃើញអាទឹកដោះគោទុកចោលយូរហ្នឹងគឺមានលក្ខណៈកកយ៉ាងដែរដោយសារមានលក្ខណៈអាស៊ីតកើតឡើងចាចុះអាក្មេងដែលញ៉ាំទឹកដោះគោហ្នឹងលក្ខណៈអាស៊ីតហ្នឹងអាស៊ីតហ្នឹងនៅកន្លែងណាលោកគ្រូបានជាញ៉ាំទៅហើយក្អែលមកវិញទៅជាដុំៗដូចយើងចាក់ទឹកខ្មេះចូលនៅក្នុងទឹកដោះគោដែរហ្នឹងដោយសារនៅក្នុងកាពះយើងមានលក្ខណៈអាស៊ីតចាចាអញ្ចឹងអ្នកគ្រូអាចយកទឹកដោះគោទៅច្រោះចាយកកកហ្នឹងច្រោះយកកកអញ្ចឹងអ្នកគ្រូក្រោយពីការយើងច្រោះហើយអ្នកគ្រូអាចលើកយកអានោះមកចេញបុកវាចេញដាក់ចានហ្នឹងអ្នកគ្រូឬមួយក៏ពូតបន្តិចឲ្យវាស្រស់ទឹកបន្តិចយូដល់មានទឹកតិចតិចThank you.
ាក់ទាំងអស់លុញតែមួយហ៎លុញទូចមួយទៀតឥឡូវលោកគ្រូខ្ញុំលុញបានហើយតែយើងត្រូវធ្វើអីទៀតយកវាដាក់ចានហ្នឹងហើយទុកវាចោលសាកមើលចា2ថ្ងៃក្រោយចាំយើងយកវាមើលចាណាអានគ្រូហើយយើងមើលរយៈពេល2ថ្ងៃក្រោយមកអ្នកគ្រូអាចសង្កេតមើលថាតើដុំដែលយើងបានលុញវាទុកហ្នឹងតើវាយ៉ាងម៉េចដែរខ្ញុំសង្កេតឃើញថាដុំដែលយើងបានលុញវាឲ្យទុករយៈពេល2ថ្ងៃហ្នឹងគឺវារលោងជាងមុនហើយវារៀងតូចជាងមុនបន្តិចចាចាចុះបើសិនជាខ្ញុំមកអ្នកគ្រូលើកដុំហ្នឹងឲ្យទម្លាក់វាមើលតើអ្នកគ្រូគិតថាវាអាចបែកទេខ្ញុំគិតថាវាអាចបែកព្រោះអីពេលដែលខ្ញុំលុញវាហ្នឹងគឺលក្ខណៈរបស់វាវាងាយបែកហើយវាទន់ហើយវាស្អិតជាប់ដៃវាឆាប់បែកចេញពីគ្នាចាអញ្ចឹងអ្នកគ្រូអាចលើកវាទម្លាក់សាមើលបែកទេអូវាអត់បែកទេប៉ុន្តែវាលោតដូចបាល់កូនបាល់របស់យើងអញ្ចឹងហេតុអីទៅលោកគ្រូអញ្ចឹងអ្នកគ្រូនៅក្នុងបានវាដូចនេះមកពីនៅក្នុងទឹកដោះគោវាមានប្រូតេអ៊ីនយ៉ាងដែលមានដែលគេហៅថាកាសេអ៊ីនចាអញ្ចឹងកាសេអ៊ីនហ្នឹងនៅពេលដែលវាកកវាកកហ្នឹងហើយដល់ពេលយើងលុញទុកឲ្យវាស្ងួតវាមានលក្ខណៈមួយដូចផ្លាស្ទិកអញ្ចឹងចាតែកូនមានធ្លាប់ទិញប៉ោងប៉ោងឲ្យកូនលេងចាធ្លាប់ទិញធ្លាប់អញ្ចឹងនៅពេលកូនអ្នកគ្រូលេងប៉ោងប៉ោងមានបែកទេចាសង្កេតពេលវាផ្លុំហើយវាយករបស់រឹងចាក់បែកបែកចាអញ្ចឹងបើសិនជាខ្ញុំឲ្យដែកនេះទៅអ្នកគ្រូចាក់ប៉ោងប៉ោងតើប៉ោងប៉ោងអ្នកគ្រូគិតថាបែកឬមួយក៏អត់បែកខ្ញុំគិតថាបែកបែកចាបើអញ្ចឹងតើអ្នកគ្រូចាក់សាកលុះមើលអញ្ចឹងចាអញ្ចឹងចាប់តាមចាក់ចាបែកមែនបែកចាបាទឥឡូវខ្ញុំចាក់ប៉ោងប៉ោងនេះឲ្យអ្នកគ្រូមើលវិញចាលោកគ្រូថាតើវាបែកឬមួយក៏អត់បែកហ៎ឃើញគ្រូអត់បែកទេអូអស់ចាមែនលោកគ្រូចាក់យ៉ាងម៉េចទៅបានអត់បែកអញ្ចឹងបាទយើងចាក់ហ្នឹងគឺយើងចាក់បើសិនយើងចាក់នៅផ្នែកខាងនៃប៉ោងប៉ោងវាបែកចាចាព្រោះប៉ោងខាងខាងនៃប៉ោងប៉ោងហ្នឹងវារុញច្រាននៅខ្យល់ខាងក្នុងដែលយើងផ្លុំចាប៉ុន្តែបើសិនយើងចាក់ផ្នែកខាងលើនេះហើយមកខាងបាតនេះអាហ្នឹងវាអត់បែកទេពីព្រោះប៉ោងប៉ោងហ្នឹងធ្វើឡើងដោយម៉ូលេគុលប៉ូលីមែរចាចាអញ្ចឹងនៅកន្លែងខាងហ្នឹងវាអាចមានសាច់កស៊ូហាប់ណែនហើយវាដល់ពេលយើងចាក់ទៅវាម៉ូលេគុលប៉ូលីមែរហ្នឹងវាអាចមានប្រហោងតូចតែយើងអាចចាក់បានចាចាអញ្ចឹងនៅពេលហ្នឹងយើងចាក់ទៅវាអត់បែកទេចាចាអញ្ចឹងអ្នកគ្រូអាចទៅផ្ទះវិញអាចទិញតោងប៉ោងហើយយកទៅឲ្យកូនយើងចាក់លេងបានចាចាចាបើវាអត់បែកចា